នេះជា webcam ដែលមានតម្លៃរហូតដល់ទៅ300ដុល្លារដែលវាអាចបញ្ជាបានដោយដៃដៃតាមរយៈរបៀបនៅក្នុងការបញ្ជារបស់យើងនឹងធ្វើការចាប់សកម្មភាពតាមរយៈ AI ផងដែរដោយវាប្រើប្រាស់ជាលក្ខណៈ tracking ទាំងនេះអញ្ចឹងចង់ដឹងថា webcam មួយនេះមានលក្ខណៈពិសេសម្ល៉េះខ្លះបានជីវមានតម្លៃរហូតដល់ទៅ300ដុល្លារអញ្ចឹងទៅតាមດ້ານ video ទាំងអស់គ្នា let's go នេះជា webcam ដែលមានឈ្មោះថា Insta 360 Link អ្នកនរនេះជា webcam ដែលខ្ញុំមិនដែលឃើញពីមុនតរតែសោះដែលវាមានសមត្ថភាពអាចចាប់សកម្មភាពរបស់មនុស្សបានហើយវាប្រាស្រ័យដោយ AI និង Sensor នៅក្នុងការ detect ទៅលើមនុស្សនិងវត្ថុផ្សេងផ្សេងគេគេដូចជា Wybot ជាដើមអញ្ចឹងយើងចាប់ដើមពីការបោបអប់ទៅលើ webcam 4K មួយនេះនេះទាំងអស់គ្នានៅក្នុងប្រអប់វានេះគឺមាន webcam ចំនួន1ដែលយើងបានឃើញគឺវាមានរូបរាង ទូចមែនតើអ្នកនរអង្គនិយាយថាគឺទូចមែនតើតែអ្នកស្មានថាសមត្ថភាពបស់វាគឺវាខ្លាំងមែនតើអ្នកនរអង្គនេះគឺយើងអាចបើកវាបានដោយសារទៅ web cam មួយហ្នឹងគឺយើងអាចបញ្ជាវាទៅឆ្វេងទៅស្ដាំឲ្យវា tracking តាមរយៈចាប់ sensor ទៅលើយើងជាមនុស្សនៅមួយឬមកកាបញ្ជាទៅលើ onboard អីចឹងទៅ Yeah ហើយវាមាន box វាខាងក្នុងមួយទៀតអ្នកនរអង្គខ្ញុំផ្លឹតចាប់អារម្មណ៍ អញ uh, uh, ្ច uh, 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 yeah. so, uh, ឹងបកវិញនេ nhanh, ះយើងដកវាចេញមកហើយអត់មានទេទេមានតែបកមួយហ្នឹងឯងហើយចាំមើលខ្ញុំបើកមើលនៅក្នុងបកប្រអប់ទូចនៅក្នុងប្រអប់វាហ្នឹងមានគេខ្លះយើងបើកមើលទាំងអស់គ្នាសិនមើលកន្លែងបើកអត់ចង់ឃើញអ្នកនរនេះអញ្ចឹងយើងបើកមកយើងឃើញនៅក្នុងនេះគឺមានខ្សែមួយដែលជាខ្សែប្រភេទ TC សម្រាប់ប្រពះជាមួយនឹង Webcam មួយហ្នឹងដែលយើងអាចប្រពះជាលក្ខណៈបបប្រភេទ TC to TC ហើយមានកម្ដាស់ណៃនំ នឹងរបៀបនៅក្នុងការប្រើប្រាស់ដោយសារតែ webcam មួយនេះវាមានអឺ tutorial ចាញ់យើងថតតែមើលពីរបៀបនៅក្នុងការប្រើប្រាស់វាដូចគ្នាអឺកែវណនទៀតគឺវាមានអឺជា USB មួយទៀតសម្រាប់ដោតជាមួយនឹង Type C ឲ្យយើងចំណុចនេះបើយើងចង់ប្រើជាមួយនឹងកុំព្យូទ័រអីចឹងណាយ៉ាអញ្ចឹងឥឡូវខ្ញុំចាប់ដោតធ្វើការ test ណាអ្នកទាំងអស់គ្នាអឺនៅពេលដែលយើងធ្វើការដោតជាមួយនឹង webcam មួយនោះទៅកាន់កុំព្យូទ័ររបស់យើង AI របស់វានឹងចាប់ដើមដំណើរការ ចាំើវាលត់ភ្លើងហើយវានឹងចាប់ដ ਾਮ វល់អូខេយ៉ាអញ្ចឹងវាដាក់វាងើបមកប្រឈើអញ្ចឹងព្រះជុំចាប់ដ ਾਮ មើលកាប៉ុន្តែខ្ញុំអត់ទាន់បានដោនឡូត firmware យើងត្រូវចាំដោនឡូត firmware របស់វាដើម្បីមក set ចឹងបើយើងអាចធ្វើការ control ទៅលើវាបានបន្ថែមទៀតហើយនេះគឺជាសកម្មភាពដែលខ្ញុំតេសឲ្យនៅមើលពី tracking ដែលវាចាប់ទៅលើមនុស្សទាំងទាំងអ្នកនខ្ញុំចាំមើលដល់ពេលដែលខ្ញុំដើរគឺ webcam ហ្នឹងគឺវានឹង move តាមខ្ញុំឃើញឯងពេលខ្ញុំដើរទៅឆ្វេងវានឹង move ទៅឆ្វេងពេលខ្ញុំដើរស្ដាំវានឹង move ទៅស្ដាំវាអាច ចាប់តាម sensor មនុស្សបានហើយខ្ញុំចង់បង្ហាញដល់វាវាអាចចាប់ទៅលើ on board បានសម្រាប់ ಕೋ បเรียนសម្រាប់អីណាយើងអាចប្រើដៃបជាវាឲ្យវាមូបានហើយយើងក៏អាចបជាវាតាមរយៈការយើងប្រើ mouse ដើម្បី klik ទៅលើ software វាងាយទៅឆ្វេងទៅស្ដាំក៏បាន ហើយយើងអាចសូមវាបានទៀតហើយទៀតខ្ញុំបានបង្ហាញឲ្យពីរបៀបនៅក្នុងការបជាវាខ្លះៗតាមពិតវាមានរបៀបនៅក្នុងការបជាច្រើនមែនតើខ្ញុំអាចបង្ហាញបានទាំងអស់ហើយព្រោះខ្ញុំខ្ញុំទំតស្វែងយល់ពីវាដែរអ្នកនរនេះខ្ញុំបတ် tracking មិនចាំមិនវាលែងមូតាមឃើញបន្តែយើងមានរបៀបប្រើដៃនៅក្នុងការបတ်បើកវាបានទៀតហើយទៀតខ្ញុំបានបង្ហាញអ្នកនរឲ្យចង់ដល់ឲ្យខ្ញុំប្រើវារបៀបមួយតោះទៅតាមដល់វីដេអូបន្ថែមទៀតសូមអ្នកនរនេះគឺជាការតេសឲ្យ អឺ web cam មួយហ្នឹងនៅក្នុង resolution 4K ដែលខ្ញុំកំពុងតែធ្វើការ test អឺ peak quality របស់ web cam មួយហ្នឹងដោយបានឃើញសៀបយ៉ាងគឺកប់សេរីមែនទែនហើយឥឡូវជាមួយខ្ញុំមកវា track តាមខ្ញុំមកពេលដែលខ្ញុំដើរមកអញ្ចឹងគឺ web cam ហ្នឹងគឺវានឹង track មកតាមខ្ញុំទៅឆ្វេងទៅស្ដាំឬមកជាមួយខ្ញុំចောင်းស្រួលមិនដែលគេមានវិធីទៀតនៅក្នុងការស្រូមទៀតก่อนណាអឺញុំអត់តន់ អរនេះទេអនហ្វមវាវិវាអត់តនដំណើរការស្រួលចឹងវាអត់តនត្រេកឃីងបានល្អទេចឹងអ្នកនរនេះអរគ្រាន់ថាដូចតែខ្ញុំបានឃើញពីការតេស្តគុណភាពរបស់ WebCam មួយនេះគឺក្លាប់សេរីមែនដែរដែលខ្ញុំចំណាយ300ដុល្លារនៅក្នុងការទិញមកគឺមិនស្ដាយទេនរនេះទៅសាច់ទៅរាល់ដងខ្ញុំចូលចិត្តលក្ខណៈអាបែបអង្គយថតវីដេអូអីចឹងណាចឹងខ្ញុំចូលដកដោះកាមេរ៉ាខ្ញុំໃຫຍ່ៗនៅក្នុងការថត ខ្ញុំអាចប្រើ webcam នេះដើម្បីចំនួននៅក្នុងការថតកាមេរ៉ាខ្ញុំបានដោយសារតា quality របស់វាអឺគឺឡូយមែនតាអ្នកនរអើយកាមេរ៉ាដែលវាតាមមនុស្សអឺវាអាច track បានអឺលក្ខណៈវាមានដូចជាការ track ចាប់ទៅលើមនុស្សការចាប់ទៅលើប្រភេទ vibe bot ដែលលក្ខណៈអបានបើមិនតែយើងជា coverian ជាអីអ្នកនរអើយបើអ្នកនរចេះ coverian អ្នកនរនេះមានមានកដាក់ហានសម្រាប់ធ្វើការបរិຫານគេក៏វាអាច correct នៅក្តារខៀនហ្នឹងបានតែបន្តខ្ញុំមានក្តារខៀនដាក់តេសទាំងអស់នេះហើយយើងអាចសរេវាបត់វាទៅឆ្វេងទៅស្ដាំបានឬមួយក៏ជាលក្ខណៈ overhead mode អូ am stream ហើយមិនឯមើអូតត្រីជិះខ្ញុំនៅដៃ V ចឹងមកវាចាប់ចឹងមកយើងអាចហូតវាឡើងលើចឹងមក and then វានឹងធ្វើការ zoom

Yeah we are on AI we are on ดำเนินการหลอก100%นะเนาะนี่ខ្ញុំមកពីស្រោមអោបវិញហើយបន្ទាប់មកឥឡូវខ្ញុំចង់ខ្ញុំឈឺខ្ល័យញ៉ឹងខ្ញុំចង់ឲ្យវា stop tracking ខ្ញុំតែខ្ញុំត្រូវធ្វើຫມົດខ្ញុំគ្រាន់តែលើដាច់ប្រឈប់ចេះមួយអញ្ចឹងវានឹង stop tracking ឯងនរធាវានឹង stop tracking ឯងហើយពេលតែខ្ញុំដើរវាអត់មូតាមខ្ញុំទេឈប់ពីនៅមូតាមឡอย wet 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 me អញ្ចឹងនៅពេលណាដែលខ្ញុំចង់ឲ្យវា stop tracking វាឡើយខ្ញុំលើចង់ឲ្យវាមូតាមខ្ញុំខ្ញុំគ្រាន់តែលើដាច់ stop ចេះមក Okay, stop ப்ਲੀ អូខេវិស្ត op ហើយចាំប៉េះខ្ញុំដើរវិអាចមើលកាមេរ៉ានេះឃើញអត់វិអាចមើលទេណាខ្ញុំចង់វិមើលតាមខ្ញុំទៀតខ្ញុំអត់ប្របាទទេខ្ញុំຂໍលើកដៃចាំមកលើកដៃអញ្ចឹងវិទៅមើលតាខ្ញុំបន្តទៀតឆ្្វេងយ៉ាអូខេចូលយំតើណាទៅស្តាំទៅស្តាំក៏វិវិស្ទិលមើលឥឡូវនេះហើយយើងមកវិញមកជើមកមកជើមកវិញវិអត់ចង់ចាប់តាខ្ញុំហេឡូ អឺតោះខ្ញុំចាំជួយធ្វើការ zoom វាសិនហើយយើងមើលភ្លើងវាដល់ពេលដែលវាលោភ្លើងគឺយើងអាចប្រជាវាបានហើយ zoom ចោល all right ចូលដល់អ្នកគ្នាដូចខ្ញុំបានឃើញអញ្ចឹងគ្រាន់តែថា ai វាវាដំណើរការវាធ្វើតនបានល្អ100%តែតាំងជាមួយនឹង webcam មួយនេះប៉ុន្តែខ្ញុំមានអារម្មណ៍ខ្ញុំឆ្លាញ់វាមែនតែនតម្លៃ300มันស្ដាយតែអ្នកគ្នាហើយสําหรับ webcam មួយនេះចំពោះបងប្អូនដែលចង់ធ្វើការ order អាចធ្វើការ order បាន បាទសូមអោតហើយអញ្ចឹងสําหรับនេះយើងដែរចង់ធ្វើការ add ជាមួយនឹង web cam មួយនេះនេះបងប្អូននេះអាចធ្វើការ inbox ទៅកាន់ GMK <Sessizuk> store បានតោះខ្ញុំមានតัวកំងដែរបងប្អូនហើយទី লাই របស់ខ្ញុំគឺទី লাই ពីក្រុមហ៊ុនផ្ទាល់តែម្ដងសូអេនីវេអរគុណច្រើនสําหรับការតាមបានទស្សនាជាមួយនឹងការ review ទៅលើ web cam មួយនេះ Thank <Sessizuk> you so much បបអាយ